សួស្តីបងប្អូនអរគ្នានេះតកតងពីដំណាំស្ប៉ៃកញ្ញាណាបងប្អូនយើងដាំនៅក្នុងផ្ទះសំណាញ់ហើយមកទល់ពេលនេះបានអាយុ10ថ្ងៃជាងហើយបងប្អូនតែមើលកម្រិតនៃការលូតលាស់របស់គេគឺល្អមែនតើបងប្អូនស្ប៉ៃកញ្ញានេះគឺយើងប្រើប្រាស់ជាមួយនឹងប្រភេទជីជីកំប៉ុស្តបងប្អូនហើយតកតងនឹងជីកំប៉ុស្តណាបងប្អូនអាចចង់និយាយថាជីជីកំប៉ុស្តដែលបងប្អូនយើងផលិតដោយខ្លួនឯងមានន័យថាមានផលិតជាចេញពីលំមុខសัตว์ពីអីអញ្ចឹងណាបងប្អូនពីលំមុខមានកាក់សំណល់ផ្ទះបាយអីអញ្ចឹងទៅអញ្ចឹងគឺស្ប៉ៃនេះគឺល្អបងប្អូនតែម្ដងថ្ងៃជាងតែយើងមើលទៅឡើងស្អាតហ្មងណាហើយដាំគឺដាំក្នុងផ្ទះសំណាញ់អញ្ចឹងការដាំក្នុងផ្ទះសំណាញ់នេះវាមានអត្ថប្រយោជន៍ច្រើនទី1គឺអត់មានសត្វអត់បំផ្លាញហើយកាលណាដំណាំដែលអត់មានសត្វបំផ្លាញអត់មានការរំខានណាគឺការលូតលាស់វាគឺល្អមែនតើអញ្ចឹងមើលមើលបងប្អូននេះចឹងការដាំក្នុងផ្ទះសំណាញ់នេះយើងកាត់បន្ថយការបាញ់ថ្នាំពុលលងបានច្រើនហើយយើងអាចចង់និយាយថាយើងបាញ់តែបំប៉នទៅគឺល្អហ្មងឃើញទេបងប្អូនគឺល្អបងប្អូនមកយើងបានញ៉ាំជាមួយនឹងទឹកគ្រឿងគឺអូខេឆ្ងាញ់មែនតើជាពិសេសអ្នកដែលចូលចិត្តបន្លែចាអ្នកចូលចិត្តបន្លែនេះខ្ញុំគឺនឹងយល់អារម្មណ៍មួយនេះហើយគឺថាវាឆ្ងាញ់កម្រិតប៉ុណ្ណាអញ្ចឹងណាបងប្អូនចាក្នុងផ្ទះសំណាញ់គឺទំហំ10x25បងប្អូន250មេត្រាហើយទិន្នផលអបសិនជាកណីការដែលយើងដាំដុះហើយដល់ថ្ងៃដែលយើងប្រមូលផលវាអាចខ្ទង់ប្រហែលជាខ្ទង់មួយតោនអញ្ចឹងណាបងប្អូនចាគឺល្អមែនតើបងប្អូនអើយនេះឃើញហើយគឺថាធំអត់បានណាបងប្អូនណាមួយស្លឹកមកគេបងប្អូន